បាទស្វាគមន៍មកកាន់កម្មវិធីសិក្សា App Hong Sui បែបវិទ្យាសាស្ត្រវគ្គ2អញ្ចឹងបន្តទៅទៀតនេះខ្ញុំនឹងបញ្យលបកស្រាយលម្អិតអំពីគូហៈគូឆុងរិស័យខាងលើគូហៈបើនិយាយឲ្យស្រួលស្ដាប់មានន័យថាគូប្រេងគូឆុងមានន័យថាគូកម្មអញ្ចឹងគូហៈរិស័យខាងលើនេះសំដៅទៅលើការហៈរវាង DT និង DT ការហៈរវាងតួខ្លួននិងតួខ្លួនអញ្ចឹងដើម្បីរៀនមេរៀននេះឲ្យចេះទី1ចង់ឲ្យបងប្អូនទាំងអស់គ្នាបើក app My Destiny វាសនាខ្ញុំបន្តមកធ្វើការ V ថ្ងៃខែឆ្នាំកំណើតនរណាម្នាក់ឬក៏ V ថ្ងៃខែឆ្នាំកំណើតរបស់យើងផ្ទាល់ចូលទៅក្នុង app ហើយធ្វើការពិនិត្យទៅលើតួថ្ងៃរាសីខាងលើហើយនោតទុកថាតួថ្ងៃរាសីខាងលើរបស់បងប្អូនទាំងអស់គ្នាគឺជាធាតុអ្វីដើម្បីរៀនបណ្ដាលជាមួយខ្ញុំហើយមើល app បណ្ដាលងាយស្រួលក៏ដូចជាឆាប់ចាំនៅចំណេះដឹងដែលខ្ញុំបានបង្រៀនអញ្ចឹងសម្រាប់អ្នកដែលមាន DT ឈើយ៉ាង DT បញ្ជាក់សម្រាប់បងប្អូនដែលទើបតែចូលមករៀនជាមួយខ្ញុំក្នុងពេលថ្មីៗនេះជាពិសេសសម្រាប់ថ្ងៃនេះផ្ទាល់តែម្ដង DT ឈើយ៉ាងអ្នកដែលមាន DT ឈើយ៉ាងមានលក្ខណៈពិសេសក្នុងការដែលរោគដៃគូដែលគាត់មាន DT ជាដៃដកឬក៏យើងអាចនិយាយបានថាដៃយិនអញ្ចឹងឈើយ៉ាងហាក់គ្នាជាមួយដៃយិនឬក៏យើងអាចនិយាយបានថាអ្នកដែលមាន DT ឈើយ៉ាងគឺគាត់ជាគូប្រេងរបស់អ្នកដែលមាន DT ដៃយិនអញ្ចឹងឈើយ៉ាងឬក៏ដៃយិនគឺជាគូប្រេងគ្នាមានន័យថារាប់គិតទាំងឧបនិស័យរាប់គិតទាំងអត្តចរិតរាប់គិតទាំងការចូលចិត្តរាប់គិតទាំងការធ្វើអ្វីមួយផងគាត់ទាំងពីរនាក់គឺមានលក្ខណៈរួមគ្នាល្អមែនទែនគាត់ពេញចិត្តគ្នាទៅវិញទៅមកហើយប៉ុន្តែលក្ខណៈពិសេសម្យ៉ាងត្រង់ថាអ្នកដែលមាន DT ឈើយ៉ាងពេលដែលហាក់គ្នាជាមួយដែលអ្នកមាន DT ដៃយិនលទ្ធផលក្រោយពីហាក់គ្នារួចគឺប្រែធាតុទៅជាធាតុដីធាតុដីនេះគឺមានលក្ខណៈសម្គាល់ដូចទៅនឹងធាតុរបស់ដីយិននេះអញ្ចឹងឧទាហរណ៍ងាយៗបើសិនជាបុរសដែលមានតួខ្លួនជាឈើបូកហើយស្ត្រីមានតួខ្លួនជាដីដកពេលដែលបានគ្នាជាគូសង្សារពេលដែលរៀបការជាមួយគ្នាជាស្វាមីភរិយាគាត់ស្រឡាញ់ចូលចិត្តគ្នាហើយស្វាមីនឹងកែប្រែអត្តចរិតទៅតាមភរិយាពីព្រោះថាភរិយាគាត់មានតួខ្លួនឬក៏ DT ជាដីដកហើយស្វាមីមានតួខ្លួនជាឈើបូកអញ្ចឹងពេលដែលរូបមន្តនឹងហាក់ទៅគឺប្រែធាតុទៅជាធាតុដីអញ្ចឹងមិនខុសអីពីទស្សនវិជ្ជាស្ដែងអាចនឹងបងប្អូនមួយចំនួនខ្ញុំជឿជាក់ថាប្រកបជាបានជួបជាក់ស្ដែងផ្ទាល់ផ្ទាល់ពីមុនមកស្វាមីជាមនុស្សដែរចូលចិត្តដើរលេងច្រើនពីមុនមកស្វាមីជាមនុស្សដែរមិនចូលចិត្តរស់ស៊ីប៉ុន្តែពេលដែលបានចាប់ដៃគូគ្នាជាមួយភរិយាក្រោយពីបានការរួចក្រោយពីបានការប្រាស្រ័យជីវិតអពិពីរួមគ្នាឃើញថាស្វាមីបានកែប្រែអត្តចរិតចេះជួយភរិយាចេះមានគំនិតក្នុងការរស់ស៊ីពីព្រោះថាឈើពេលដែលហាក់ជាមួយដីឈើបូកពេលដែលហាក់មួយដីដកពេលដែលហាក់ហើយប្រែធាតុទៅជាដីប៉ុន្តែឧទាហរណ៍ថាភរិយាតួខ្លួនជាឈើបូកវិញឬក៏ DT ជាឈើបូកវិញហើយស្វាមី DT ជាដីដកវិញអញ្ចឹងមានន័យថាករណីនេះគឺផ្ទុយគ្នាពេលដែលប្រាស្រ័យជីវិតអពិពីរួមគ្នាហើយគឺឃើញថាភរិយាតាមស្វាមីហើយប៉ុន្តែតាមហ្នឹងគឺតាមដោយការពេញចិត្តទៀតមិនមែនតាមដោយការបង្ខិតបង្ខំទេពីព្រោះថាពាក្យថាហាក់ចង់ឲ្យបងប្អូនសរសេរ
និយមន័យពាក្យថាហៈមួយគឺពាក្យថាហៈមានន័យថាគូព្រេងពាក្យថាហៈមានន័យថាការស្រឡាញ់ការពេញចិត្តការដែលព្រមធ្វើអ្វីមួយដោយមានលក្ខណៈពេញចិត្តគ្នាទៅវិញទៅមកអាហ្នឹងគឺជារូបមន្តហៈប៉ុន្តែក្នុងការជ្រើសរើសជីវិតដៃគូអាពាហ៍ពិពាហ៍ឬក៏ក្នុងការជ្រើសរើសយកបុត្រឬក៏ក្នុងការជ្រើសរើសយកមិត្តភក្តិដែលមានរាសីហៈគ្នាបែបនេះជាថាមិនមែនជារឿងងាយស្រួលទេពីព្រោះថាយើងមិនមែនសុកសុករាប់អានគ្នាហើយយើងសុំថ្ងៃខែឆ្នាំកំណត់គេយកមកមើលទេត្រូវទេហើយមួយទៀតការហៈនេះគឺសំដៅទៅលើការហៈរាសីខាងលើប៉ុណ្ណោះពីព្រោះរាសីមានខាងលើហើយនិងខាងក្រោមអញ្ចឹងការហៈរាសីខាងលើគឺជាចំណែកមួយហើយដែលបង្ហាញថាល្អប៉ុន្តែយើងត្រូវពិនិត្យពិច័យឲ្យបានមែនទែនពាក់ព័ន្ធជាមួយនឹងរាសីខាងក្រោមម្ដងទៀតអញ្ចឹងខ្ញុំនឹងបកស្រាយលម្អិតមួយមួយដើម្បីឲ្យការឲ្យបងប្អូនទាំងអស់គ្នាយល់ច្បាស់អំពីការហាក់ហើយយល់ច្បាស់អំពីការឆុងអញ្ចឹងនេះគឺជាឧទាហរណ៍សម្រាប់អ្នកដែលមាន DT ឈើយ៉ាងហើយនិងអ្នកដែលមាន DT ដីដកហើយការហាក់នេះមិនសំដៅតែការប្រើប្រាស់ជីវិតអាពាហ៍ពិពាហ៍មិនសំដៅតែទៅលើការយកបុត្រដែលមានថ្ងៃហាក់ជាមួយយើងឬក៏មិនសំដៅតែការដែលយកមិត្តភក្តិឯងសូម្បីតែវិនិយោគការដែលយើងរាប់អាននរណាម្នាក់ឬក៏យើងជ្រើសរើសដៃគូវិនិយោគទុនបើសិនជា DT របស់ម្នាក់ហ្នឹងមកហាក់គ្នាជាមួយយើងអាហ្នឹងក៏ជាចំណុចមួយដែលយើងយកមកអនុវត្តបានដូចគ្នាផងដែរប៉ុន្តែពេលដែលរៀនជ្រៅតជាងហ្នឹងទៅទៀតទៅបានដឹងថាការហាក់មានអត្ថន័យពីរទៀតគឺហាក់ប្រែធៀបឲ្យទុះនិងហាក់ប្រែធៀបឲ្យលៀបប៉ុន្តែជាដំបូងខ្ញុំចង់ពន្យល់ត្រឹមចំណុចប៉ុណ្ណឹងសិនដើម្បីកុំឲ្យបងប្អូនទាំងអស់គ្នាមានភាពស្មុគស្មាញហើយពិបាកនៅក្នុងការចាប់យកអញ្ចឹងបន្តទៅខាងមុខទៀតគឺសម្រាប់អ្នកដែលមាន DT ឈើយិនហើយនិងអ្នកដែលមាន DT មេះយ៉ាងអញ្ចឹងឈើយិនជាគូប្រេងរបស់អ្នកដែលមាន DT មេះយ៉ាងហាក់ប្រែធៀបជាមេះអញ្ចឹងមេះនេះគឺជាធៀបរបស់តួនេះអញ្ចឹងអ្នកនេះស្រឡាញ់ម្នាក់នេះកែប្រែអតចរិតទៅតាមម្នាក់នេះដោយសារពេលដែលប្រែធាតប្រែធាតជាធាតមាសជាធាតរបស់តួមួយនេះអញ្ចឹងតួមួយនេះជាស្វាមីឬក៏តួមួយនេះជាភរិយាគឺយើងមើលទៅលើខេះជាក់ស្ដែងអញ្ចឹងឧទាហរណ៍បុរសមានតួខ្លួនឈើយិនហើយស្ត្រីមានតួខ្លួនមាសយ៉ាងពេលដែលនៅជាមួយគ្នាប្រើជីវិតអពាហ៍ពិពាហ៍រួមគ្នាស្វាមីកែប្រែអតចរិតតាមភរិយាឬក៏ភរិយាមានតួខ្លួនឈើយិនស្វាមីមានតួខ្លួនមេះយ៉ាងពេលដែលរស់នៅជាមួយគ្នាភរិយាកែប្រែឧបនិស្ស័យទៅតាមការចង់បានរបស់ស្វាមីប៉ុន្តែការហាក់គ្នានេះមិនសំដៅតែលើការហាក់រវាងមនុស្សប្រុសនិងមនុស្សស្រីទេសូម្បីតែមិត្តភក្តិផងយើងឬក៏អ្នកដែលយើងចង់រាប់អានមិនថាប្រុសមិនថាស្រីឲ្យតែយើងមាន DT ឈើយិនគេមាន DT មេះយ៉ាងមិនថាប្រុសមិនថាស្រីគឺហាក់គ្នាបានទាំងអស់ស្រឡាញ់ចូលចិត្តគ្នាបានទាំងអស់អញ្ចឹងនេះគឺជារូបមន្តសម្រាប់អ្នកដែលមាន DT ឈើយិនហើយនិង DT មេះយ៉ាងអញ្ចឹងសម្រាប់ស្លាយបន្ទាប់នេះសម្រាប់បងប្អូនទាំងអស់គ្នាដែលមាន DT ភ្លើងយ៉ាងឬក៏ DT មេះយិនពេលដែលស្រឡាញ់ចូលចិត្តគ្នាពេលដែលរាប់អានគ្នានឹងប្រែធាតទៅជាធាតទឹកអញ្ចឹងម្នាក់នេះភ្លើងយ៉ាងពេលដែលស្រឡាញ់ម្នាក់មេះដកនេះប្រែធាតទៅជាទឹកខ្លួនជាភ្លើងឯណាប៉ុន្តែក្រោយពីស្រឡាញ់គេហើយប្រែទៅជាទឹកដល់ពេលម្នាក់នេះស្រឡាញ់ម្នាក់នេះហាក់ហាក់មានន័យថាស្រឡាញ់ចូលចិត្តម្នាក់មេះដកនេះស្រឡាញ់ភ្លើងបូកប្រែធាតទៅជាទឹកក
ខ្លួនជាមេឃឯប្រែទៅជាទឹកអញ្ចឹងប្រែទៅជាធាតុដែរថ្មីមួយផ្សេងទៀតអញ្ចឹងមានន័យថាម៉េចឧទាហរណ៍បរោះមានតួខ្លួនភ្លើងយ៉ាងស្ត្រីមានតួខ្លួនមាសយិនពេលដែលនៅជាមួយគ្នាប្រើជីវិតអពីពីរួមគ្នាស្វាមីនិងភរិយាកែប្រែឧបនិស័យទាំងពីរមានន័យថាពីមុនមកស្វាមីចូលចិត្តដើរលេងយប់ពីមុនមកភរិយាមិនចូលចិត្តរស៊ីមិនចូលចិត្តទុកដាក់របស់របរមិនចូលចិត្តនៅផ្ទះប៉ុន្តែពេលដែលគាត់រៀបអពីពីជាមួយគ្នាស្រាប់តែគាត់កែប្រែអត្តចរិតទាំងសងខាងបើសិនជាធាតុទឹកនេះជាធាតុត្រូវការជាធាតុឲ្យលៀបរបស់បុគ្គលទាំងពីរនេះមានន័យថាការកែប្រែរបស់គាត់គឺការកែប្រែពីចំណុចដែលមិនល្អទៅចំណុចដែលល្អរួមបើសិនជាប្រែនេះប្រែទៅធាតុទឹកធាតុទឹកជាធាតុរបស់តួនេះមិនត្រូវការហើយឬក៏តួនេះមិនត្រូវការមានន័យថាកែប្រែពីល្អទៅមិនល្អអញ្ចឹងមានន័យថាការហាក់ស្រឡាញ់គ្នាមែនប៉ុន្តែមានអត្តន័យពីរយ៉ាងហាក់ប្រែធាតុធាតុដែលប្រែនេះមកជាធាតុឲ្យលៀបឬក៏ជាធាតុឲ្យទុះបើជាធាតុឲ្យទុះបានទុះបើជាធាតុឲ្យលៀបមានរឿងល្អល្អកើតឡើងអូខេអញ្ចឹងសម្រាប់គូហាក់សម្រាប់រាសីខាងលើបន្ទាប់នេះគឺពាក់ព័ន្ធជាមួយនឹងអ្នកដែលមាន DT ភ្លើងដកឬក៏ភ្លើងយិនអញ្ចឹងបងប្អូនទាំងអស់គ្នាដែលទើបចូលមកមើលថ្មីថ្មីនេះដែលមិនទាន់ស្គាល់ច្បាស់អំពី DT ខ្ញុំសូមបញ្ជាក់បន្តិច DT គឺសម្ដៅទៅលើតួថ្ងៃរាសីខាងលើហើយតួថ្ងៃរាសីខាងលើនឹងបានមកពីការដែលបងប្អូនការដែលបងប្អូនវាបញ្ចូលថ្ងៃខែឆ្នាំកំណើតនឹងបងកាត់ច្បាស់លាស់ចូលទៅក្នុង App My Destiny វាសនាខ្ញុំហើយធ្វើការពិនិត្យទៅលើតួថ្ងៃផ្នែកខាងលើបងប្អូននឹងទទួលបានថាតើបងប្អូនស្ថិតនៅក្នុង DT មួយណាអញ្ចឹងបើសិនជាបងប្អូនស្ថិតក្នុង DT ធាតភ្លើងយិនឬក៏ភ្លើងដកគូប្រេងរបស់បងប្អូនទាំងអស់គ្នាគឺអ្នកដែលមាន DT ទឹកយ៉ាងអញ្ចឹងពេលដែលមនុស្សទាំងពីរនេះគាត់ជួបគ្នាគាត់នឹងមានអារម្មណ៍ថាចូលចិត្តគ្នាទៅវិញទៅមកដូចជាយើងរៀននៅក្នុងថ្នាក់សិស្ស30នាក់មិត្តរួមថ្នាក់យើង30នាក់អញ្ចឹងឧទាហរណ៍អ្នកភ្លើងយិននេះពេលដែលទៅជួបអ្នកទឹកយ៉ាងឧទាហរណ៍បើអត់តង់ដឹងរិស័យគ្នាទៅវិញទៅមកចឹងការចាយពេលរៀនជាមួយគ្នាពីមួយថ្ងៃទៅមួយថ្ងៃគាត់នឹងទទួលអារម្មណ៍បានថាគាត់និយាយត្រូវគ្នាជាមួយម្នាក់ទឹកយ៉ាងនេះខ្លាំងជាងអ្នកណាគេទាំងអស់អ្នកទឹកយ៉ាងនេះក៏ដូចគ្នាគាត់ចូលចិត្តម្នាក់នេះខ្លាំងជាងអ្នកណាគេទាំងអស់ដោយសារតែរិស័យហាក់គ្នារិស័យដែលជួយគូប្រេងគ្នាប្រៀបដូចជាដែកឆក់ទាំងពីរនៅពេលដែលនៅគៀកជាប់គ្នាគឺដែកឆក់នឹងតែងតែមានទំនោរទល់ទន់គៀករោគ្នាហើយនឹងហើយគឺជាអត្តន័យរបស់ការហាក់រិស័យខាងលើអញ្ចឹងការហាក់រវាងអ្នកដែលមាន DT ភ្លើងដកជាមួយនឹងអ្នកដែលមាន DT ទឹកបូកលទ្ធផលនៃការហាក់គឺប្រែធាតចេញជាធាតឈើអញ្ចឹងពីមុនខ្លួនគាត់ជាភ្លើងឯងប៉ុន្តែពេលដែលស្រឡាញ់ម្នាក់នេះឥឡូវប្រែទៅជាឈើបាត់ហើយម្នាក់នេះពីមុនមកខ្លួនគាត់ជាទឹកឯងដល់ពេលស្រឡាញ់ភ្លើងឥឡូវនឹងប្រែទៅជាឈើបាត់អញ្ចឹងឧទាហរណ៍ថាបុរសម្នាក់មានតួខ្លួនជាភ្លើងយិនហើយស្ត្រីម្នាក់មានតួខ្លួនជាទឹកយ៉ាងពេលដែលគាត់ស្រឡាញ់គ្នាចូលចិត្តគ្នាចាយពេលវេលារួមគ្នាយូរយូរទៅគឺមានន័យថាគាត់កែប្រែឧបនិស័យរបស់គាត់ទាំងពីរគាត់កែប្រែទាំងពីរមិនមែនមានន័យថាមិនមែនបរោះនឹងតាមស្ត្រីហើយក៏មិនស្ត្រីតាមបរោះដែរគឺគាត់រួមគ្នាក្នុងការកែប្រែចំណុចរៀងរៀងខ្លួនទាំងសងខាងហើយកែប្រែទៅកាន់ចំណុចមួយដែរល្អឬក៏មិនល្អអាស្រ័យលើថាតើធាតុឈើនេះពេលដែលប្រែចេញមកជាធាតុឈើនេះជាធាតុដែរបុគ្គលនេះត្រូវការអត់បើធាតុឈើនេះជាធាតុដែលបកគលទឹកយ៉ាងនេះត្រូវការមានន័យថាកែប្រែមកទឹកយ៉ាងនេះហេង
បើធាតុឈើនេះជាធាតុដែលបុគ្គលនេះត្រូវការមានន័យថាកាយហើយនៅជាមួយគ្នាហើយចាយពេលវេលារួមគ្នាហើយគឺបុគ្គលនេះគឺហេងអូខេអញ្ចឹងបន្តមកទៀតអ្នកដែលមាន DT ដីយ៉ាងហាក់គ្នាជាមួយអ្នកដែលមាន DT ទឹកយិនអញ្ចឹងការហាក់ការពេញចិត្តរបស់DT ទាំងពីរនេះប្រែធាតុទៅជាធាតុភ្លើងអញ្ចឹងឧទាហរណ៍ថាបុរសដែលមានតួខ្លួនដីយ៉ាងស្ត្រីមានតួខ្លួនទឹកយិនដល់ពេលដែលនៅជាមួយគ្នាចាយពេលវេលាជីវិតអភិភិពាជាមួយគ្នាស្វាមីនិងភរិយាកែប្រែឧបនិស្ស័យទាំងសងខាងពីព្រោះថាពីមុនមកខ្លួនជាដីទេប៉ុន្តែពេលដែលស្រឡាញ់ម្នាក់ទឹកនេះហើយក៏ប្រែទៅជាភ្លើងពីមុនមកខ្លួនជាទឹកទេប៉ុន្តែពេលដែលស្រឡាញ់ម្នាក់នេះហើយក៏ប្រែទៅជាភ្លើងអូខេហើយចំណុចនេះមានលក្ខណៈពិសេសបន្តិចពិសេសត្រង់ថាបើសិនជាទឹកដកនេះជាភរិយាដីបោកនេះជាស្វាមីពេលដែលស្រឡាញ់គ្នាហើយប្រែទៅជាភ្លើងតាមមេរៀនមុនភ្លើងគឺជាធាតុលុយរបស់ទឹកត្រូវទេទឹកស៊ីភ្លើងជាលៀបអញ្ចឹងនេះភរិយាអញ្ចឹងពេលដែលភរិយាបានស្វាមីដែលមានភរិយាដែលមាន DT ទឹកដកបើបានស្វាមីដីបោកហើយជាប្រភេទ DT រឹងមាំ DT រឹងមាំមានន័យថាត្រូវការធាតុភ្លើងអញ្ចឹងពេលដែលនៅជាមួយគ្នាប្រែទៅជាភ្លើងប្រែទៅជាធាតុលុយផងគាត់អញ្ចឹងមានន័យថាមនុស្សស្រីនេះសំណាងបានស្វាមីចិញ្ចឹមហើយស្វាមីຕົកដាក់លុយជាមួយភរិយាបើសិនជា DT នេះរឹងមាំបានស្វាមីចិញ្ចឹមអញ្ចឹងរាល់រូបមន្តទាំងអស់តែងតែមានល្អតែងតែមានអាក្រក់ក្នុងយិនមានយ៉ាងក្នុងយ៉ាងមានយិនអញ្ចឹងមានន័យថាមុននឹងយើងបានរៀនរូបមន្តល្អល្អហើយគឺការហាក់ការពេញចិត្តស្រឡាញ់រវាង DTមួយណាជាមួយនឹង DT មួយណាប៉ុន្តែស្របពេលនឹងការហាក់គ្នានេះក៏មានធាតុមួយចំនួនមានការប៉ះទង្គិចគ្នាមានការឆុងគ្នាផងដែរអ្នកដែលមាន DT ឈើយ៉ាងឆុងគ្នាជាមួយអ្នកដែលមាន DT ដីយ៉ាងការឆុងគ្នាបែបនេះ DT គឺមានន័យថាតួថ្ងៃរិស័យខាងលើតួរិស័យខាងលើមានន័យថាធ្វើឲ្យយើងឃើញអត្តពលនឹងភ្លាមភ្លាមតែម្ដងហេតុនឹងហើយបើបានខេះខ្លះយើងមានអារម្មណ៍ថាទៅតែជួបមុខម្នាក់នឹងសោះមិនតាន់បាននិយាយប៉ុន្តែឃើញមុខហើយគួរឲ្យស្អប់នឹងមានន័យថារិស័យគឺឆុងគ្នា DT គាត់ឆុងគ្នាដូចមិញអញ្ចឹង DT ហាក់គ្នាឃើញភ្លាមមានអារម្មណ៍ថាពេញចិត្តភ្លាមនិយាយមួយគ្នាបានតែពីរបីម៉ាត់មានអារម្មណ៍ថាម្នាក់នេះគួរឲ្យពេញចិត្តម្នាក់នេះមុខអំណោយទានអញ្ចឹងអានឹងសុទ្ធសឹងតែពាក់ព័ន្ធជាមួយនឹងការហាក់រវាង DT និង DT ហើយនឹងការឆុងរវាង DT និង DT អញ្ចឹងខ្ញុំចង់ឲ្យបងប្អូនទាំងអស់គ្នាធ្វើការកត់ទុកចំណាំពីព្រោះថាចំណុចនេះគឺជាចំណុចពិសេសក្នុងការជ្រើសរើសមិត្តភ័ក្តិជាពិសេសសម្រាប់បងបងដែលមានកូនតូចៗពេលដែលគាត់ចូលរៀននៅក្នុងសាលាក្នុងការឲ្យកូនយើងរាប់អានជាមួយនរណាម្នាក់ពិតជាមានសារៈសំខាន់ដោយសារតែគាត់នៅក្មេងការគិតគាត់នៅខ្លីអញ្ចឹងអាចនឹងមានមិត្តភ័ក្តិអូសទាញយើងក្នុងនាមជាអាណាព្យាបាលយើងអាចនឹងមិនទាន់មានពេលវេលាគ្រប់គ្រាន់សម្រាប់គាត់ពីព្រោះថាពេលដែលគាត់ចាយពេលនៅសាលាច្រើនខ្លាំងមែនទែនអញ្ចឹងមានន័យថាមិត្តភ័ក្តិក៏ជាកត្តាមួយក្នុងការជំរុញក៏ដូចជាចេះអត្តពលទៅដល់ឧបនិស្ស័យផោះកូនយើងផងដែរអញ្ចឹងសម្រាប់អ្នកដែលមាន DT ឈើបោកបើជួបជាមួយនឹងអ្នកដែលមាន DT ដីបោកគឺឆុងគ្នាហើយឆុងនឹងមួយណាចង់ទៅដើមឈ្នះមួយណាមានអត្តពលជាងគឺយើងពិនិត្យទៅលើធាតុទាំងពីរនឹង
ចឹងឈើហើយនឹងដីអ្នកដែលមានអត្តពលគឺឈើអញ្ចឹងពេលដែលឆុងគ្នាអ្នកដែលធៀបឈើនេះគឺចង់ឈ្នះចឹងឧទាហរណ៍ថាភរិយាភរិយាឈើបោកបានស្វាមីដីបោកចឹងពេលដែលឆ្លោះគ្នាអ្នកណាគេចង់ឈ្នះគឺភរិយាចង់ឈ្នះស្វាមីដោយសារតែឈើស៊ីដីជាលៀបត្រូវឯងពេលដែលឈើដាំនៅលើដីដីហ្នឹងគឺនឹងបាត់វត្តមាននឹងបាត់ជីវជាតិនៅក្នុងដីហ្នឹងដោយសារឈើបឺតយកអស់អញ្ចឹងដីនេះខ្លាចឈើចុះបើសិនជាស្វាមីជាធាតឈើវិញភរិយាជាធាតដីវិញអញ្ចឹងពេលដែលមានការប៉ះទាស់សម្ដីគ្នាត្រង់ចំណុចណាមួយស្វាមីចង់ឈ្នះឆ្លោះឲ្យចង់ឈ្នះអូខេចុះសម្រាប់អ្នកដែលមាន DT ភ្លើងយ៉ាង DT ភ្លើងយ៉ាងគឺឆុងជាមួយនឹងមេះយ៉ាងភ្លើងឆុងមេះអញ្ចឹងអ្នកពេលដែលឆ្លោះគ្នាអ្នកចង់ឈ្នះគឺអ្នកដែលមាន DT ភ្លើងយ៉ាងហើយអ្នកដែលមាន DT ភ្លើងយ៉ាងនេះហ៎ហើយនឹងមេះយ៉ាងពេលដែលជួបគ្នាអ្នកមេះយ៉ាងអត់បានធ្វើអីសោះមានអារម្មណ៍ថាអ្នកភ្លើងយ៉ាងនេះគឺទៅទៅអ្នកមេះយ៉ាងនេះពីព្រោះថាមេះយ៉ាងគឺគេនៅតែគេប៉ុន្តែភ្លើងអ្នកសុកសុកទៅដុតគេរបៀបថាអ្នកដែលមានអត្តពលខាងនេះអត់បានធ្វើអីទេប៉ុន្តែអ្នកនេះងាកមើលឃើញចំណុចខ្សោយផុសគេងាកទៅនិយាយដាក់គេបែបនេះបែបនោះដោយសារតែខ្លួនឯងងាកចង់ទៅតែពិឃាតគេហើយមិនថាភ្លើងយ៉ាងមេះយ៉ាងហើយសំបីតែឈើហើយនឹងដីក៏ដូចគ្នាដែរអ្នកដែលដីបោកនេះពេលធ្វើអីមួយមិនជាទីពេញចិត្តរបស់អ្នកឈើបោកទេអ្នកឈើបោកតែងតែរិះរោកនៅចំណុចខ្សោយរបស់អ្នកដីបោកនេះដើម្បីយកមកឆុងគាត់ដើម្បីយកមកស្ដីឲ្យគាត់ថាអ្នកឯងធ្វើអញ្ចេះខុសធ្វើអញ្ចេះមិនត្រឹមត្រូវគឺអ្នកនេះតែងតែយកឈ្នះតែងតែមិនពេញចិត្តអ្នកដែលមាន DT បែបនេះអញ្ចឹងដីបោកហើយនឹងទឹកបោកដូចគ្នាដែរដីបោកនឹងទឹកបោកដីមានអត្តពលពីព្រោះថាទីណាមានទឹកហើយបើយកដីយកទៅបំពេញទឹកបាត់វត្តមានអញ្ចឹងទឹកខ្លាចដីអញ្ចឹងអ្នកដែលមាន DT ដីពេលដែលឆ្លោះគ្នាមួយទឹកម្ដងឆ្លោះគ្នាមួយទឹកបោកគឺដីតែងតែយកឈ្នះហើយអ្នកទឹកបោកនេះពិបាកក្នុងការផ្គប់ចិត្តអ្នកដែលមានDT ដីបោកណាពីព្រោះដីបោកគេឃើញចំណុចខ្សោយយ៉ាងរហូតអញ្ចឹងអ្នកដែលមាន DT មេះបោកឆុងគ្នាជាមួយឈើបោកអញ្ចឹងមេះប្រៀបដូចជាកបិតប្រៀបដូចជាថៅអញ្ចឹងបើឆ្លោះគ្នាជាមួយនឹងឈើបោកអ្នកដែលមាន DT មេះគឺមានអត្តពលជាងឈើបោកទឹកបោកឆុងគ្នាមួយភ្លើងបោកអញ្ចឹងមានន័យថាទឹកទៅពន្លត់ភ្លើងពេលដែលមានបញ្ហាឆុងគ្នាមានបញ្ហាទង្គិចគ្នាគឺអ្នកទឹកបោកនេះចង់ឈ្នះអ្នកភ្លើងបោកបន្តមកទៀតដែរឈើដកឆុងគ្នាមួយដីដកឈើដកមានអត្តពលលើដីអញ្ចឹងពេលដែលឆ្លោះគ្នាឈើដកចង់ឈ្នះដីដកភ្លើងដកឆុងគ្នាមួយមេះដកភ្លើងមានអំណាចទៅលើមេះដីដកឆុងគ្នាមួយទឹកដកអញ្ចឹងមានន័យថាដីមានអត្តពលទៅលើទឹកពេលដែលពិភាក្សារឿងអីមួយដីនេះតែងតែចង់នាំមុខទឹកអញ្ចឹងមេះដកឆុងគ្នាជាមួយឈើដកមេះដកមានអត្តពលទៅលើឈើទឹកដកឆុងគ្នាជាមួយភ្លើងដកអញ្ចឹងពេលដែលតំណះពាក្យសម្ដីណាមួយទឹកដកចង់ឈ្នះអ្នកភ្លើងដកអញ្ចឹងក្រៅតែបញ្យលអំពីការហាក់និងការឆុងរាសីខាងលើគឺដូចបានជម្រាបពីខាងដើមអញ្ចឹងរាសីមានខាងលើមានខាងក្រោមខាងលើគឺជាប្រភេទរាសីដែលបង្ហាញឲ្យមនុស្សជុំវិញខ្លួនមើលឃើញច្បាស់ច្បាស់ថាម្នាក់នឹងមានអបនិស័យបែបណាឆ្លាញ់ចូលចិត្តអ្វីហើយបើសិនជារាសីខាងក្រោមគឺជាអបនិស័យដែលគាត់លាក់នៅខាងក្នុងចិត្តបើសិនជាហាក់ក៏ហាក់បែបរបៀបថាលួចឆ្លាញ់គេបើសិនជាឆុងមានន័យថា
លួចស្អប់គេនៅក្នុងចិត្តដែលមិនឲ្យអ្នកផ្សេងទៀតដឹងប៉ុន្តែខុសផ្លែកគ្នាតែបន្តិចទេដោយសារតែរិស័យខាងលើមានតែ10ទេអញ្ចឹងរិស័យខាងក្រោមមាន12រិស័យខាងក្រោមមាន12អាចនឹងបងប្អូនមួយចំនួនគាត់ស้อมហើយដោយសារតែរិស័យខាងក្រោមគឺយើងសម្ដៅទៅលើជូតឆ្លើខាថោះរហូតទៅដល់ចកលអញ្ចឹងសัตว์ទាំង12ហ្នឹងវិលច្រឡាត់គ្នាក្នុងតួឆ្នាំក៏មានសត្វទាំង12នៅក្នុងតួខែក៏មានសត្វទាំង12តួថ្ងៃក៏មានសត្វទាំង12តួម៉ោងក៏មានសត្វទាំង12អញ្ចឹងក្នុងការឆុងរិស័យខាងក្រោមនេះបើសិនជាយើងចង់ពិនិត្យថាអូយើងកាត់ឆ្នាំជូតឆុងគ្នាមួយឆ្នាំអីអញ្ចឹងយើងរវាងបុគ្គល2នាក់បើយើងចង់ប្រៀបធៀបតួឆ្នាំយើងត្រូវយកតួឆ្នាំបុគ្គលជាស្វាមីទៅប្រៀបធៀបជាមួយតួឆ្នាំរបស់បុគ្គលដែលជាភរិយាបើសិនចង់និយាយអំពីតួខែយើងត្រូវយកតួខែរបស់ភរិយាឧទាហរណ៍ភរិយាកាត់ខែមួយមេយកទៅប្រៀបធៀបជាមួយនឹងតួខែរបស់ស្វាមីតាខែរបស់ស្វាមីកាត់ខែអ្វីអញ្ចឹងយកឆ្នាំរបស់បុគ្គលម្នាក់ប្រៀបធៀបជាមួយឆ្នាំរបស់បុគ្គលម្នាក់ទៀតខែប្រៀបធៀបខែថ្ងៃប្រៀបធៀបថ្ងៃម៉ោងប្រៀបធៀបម៉ោងយើងអាចប្រៀបធៀបលោកឡំយកឆ្នាំរបស់ភរិយាទៅប្រៀបធៀបជាមួយតួថ្ងៃរបស់ស្វាមីបានទេអញ្ចឹងក្នុងការប្រៀបធៀបយើងដាក់ឲ្យស៊ីមេត្រីគ្នាឆ្នាំទល់ឆ្នាំខែទល់ខែថ្ងៃទល់ថ្ងៃម៉ោងទល់ម៉ោងមូលហេតុដោយសារតែក្នុងតួឆ្នាំមានអត្តពលផ្សេងពេលដែលឆុងឆ្នាំគ្នារឿងរ៉ាវណាខ្លះបានកើតឡើងស្ថិតក្នុងរូបភាពមួយផ្សេងពេលដែលហាក់គ្នាមានរឿងរ៉ាវណាកើតឡើងខ្លះស្ថិតនៅក្នុងរូបភាពមួយផ្សេងទៀតតួខែពាក់ព័ន្ធនឹងការងារអញ្ចឹងមានន័យថាបើការហាក់គ្នាមានន័យថាធ្វើការងារជាមួយគ្នាល្អបើឆុងគ្នាមានន័យថាមានន័យថារាល់ការធ្វើការងារជាមួយគ្នាគឺតែងតែមានការតោះតាមកិច្ចពាក្យសម្ដីអញ្ចឹងតួថ្ងៃពាក់ព័ន្ធនឹងអ្វីខ្លះតួម៉ោងពាក់ព័ន្ធនឹងអ្វីខ្លះយើងត្រូវបែងចែកឲ្យដាច់ដោយសារតែហុងស៊ុយគឺហុងស៊ុយឬក៏មេរៀនដែលខ្ញុំបានបង្រៀនពុកម៉ែបងប្អូនទាំងអស់គ្នាក្នុងថ្ងៃនេះគឺបែបវិជាសាស្ត្រអ្វីគ្រប់សពបែបយ៉ាងតែងតែមានហេតុមានផលក្នុងការដែលយើងយករូបមន្តទាំងអស់ហ្នឹងមកប្រើប្រាស់អញ្ចឹងដោយមិនបង្អង់រងចាំយូរយើងចូលមកដល់គូហៈរាសីខាងក្រោមឬក៏យើងអាចនិយាយបានថាគូប្រេងអញ្ចឹងអ្នកដែលកើតឆ្នាំជូតក្តីអ្នកដែលកាត់ខែជូតក្តីអ្នកដែលកាត់ថ្ងៃជូតក្តីអ្នកដែលកាត់ម៉ោងជូតក្តីសត្វជូតគឺហាក់គ្នាជាមួយនឹងសត្វឆ្លូវហាក់នឹងមានន័យថាពេញចិត្តហាក់នឹងមានន័យថាគូប្រេងជូតគូប្រេងជាមួយនឹងឆ្លូវប្រែធៀបទៅជាដីអញ្ចឹងយើងគូណូតទុកបន្តិចបន្តិចជូតយើងណូតទុកមកដាក់ថាធៀបទឹកឆ្លូវយើងណូតមកដាក់ថាធៀបដីអញ្ចឹងពេលដែលនៅជាមួយគ្នាប្រែទៅជាធៀបដីអញ្ចឹងដីនេះគឺជាធាតុរបស់ឆ្លូវដោយសារឆ្លូវជាធាតុដីអញ្ចឹងជូតនេះផ្លាស់ប្ដូរផ្នត់កំណត់ទៅតាមឆ្លូវជូតបើជូតនេះជាស្វាមីស្វាមីប្រែកំណត់ទៅតាមភរិយាបើជូតនេះជាភរិយាភរិយាប្រែផ្នត់កំណត់ទៅតាមស្វាមីបើជូតនេះជាមិត្តភក្តិយើងហើយនេះជាយើងយើងឆ្លូវមិត្តភក្តិយើងជាជូតអញ្ចឹងមិត្តភក្តិយើងប្រែផ្នត់កំណត់តាមយើងឃើញអញ្ចឹងឧទាហរណ៍ថាបុរសមានតួថ្ងៃរាសីខាងក្រោមជាជូតស្ត្រីមានតួថ្ងៃខាងក្រោមជាឆ្លូវអញ្ចឹងពេលដែលរស់នៅជាមួយគ្នាការប្រែអបនិស័យទៅតាមភរិយាដោយសារតែហាក់ប្រែធាតុចេញទៅជាដីដីនេះគឺជាធាតុរបស់ឆ្លូវឆ្លូវធាតុដីជូតធាតុទឹកអញ្ចឹងបើសិនជាយើងចង់ប្រៀបធៀបតួថ្ងៃគឺយើងយកតួថ្ងៃរបស់បុគ្គលម្នាក់ប្រៀបធៀបនឹងតួថ្ងៃរបស់បុគ្គលម្នាក់ទៀតការប្រៀបធៀបតួថ្ងៃអនុញ្ញាតឲ្យយើងបានដឹងថាអ្នកនឹងក្បត់គ្នាអត់អ្នកនឹងគិតដូចគ្នាអត់ពីព្រោះតួថ្ងៃខាងក្រោមសំដៅទៅលើការគិតថាអ្នកនឹងគិតផ្លូវមួយរួមជាមួយយើងដែរឬក៏អត់បើសិនជាយើងយកតួឆ្នាំរបស់បុគ្គលម្នាក់ប្រៀបធៀបជាមួយតួឆ្នាំរបស់បុគ្គលម្នាក់ទៀតឧទាហរណ៍ថា
បុគ្គលម្នាក់កាត់ឆ្នាំជូតបុគ្គលម្នាក់ទៀតកាត់ឆ្នាំឆ្លូវបើសិនជាតួឆ្នាំហាក់គ្នាមានន័យថាតួឆ្នាំដូចយើងនិយាយរឿងសាច់ញាតិចាស់ទុំត្រូវគ្នាអត់អញ្ចឹងអូថរវាងស្វាមីនិងភរិយាពេលដែលគាត់រស់នៅជាមួយគ្នាហើយស្វាមីឆ្នាំជូតភរិយាឆ្នាំឆ្លូវហាក់គ្នាពេលដែលរស់នៅជាមួយគ្នាពេលដែលយើងនិយាយរឿងសាច់ញាតិចាស់ទុំរបស់យើងមានន័យថាត្រូវរើគ្នាខាងប្រុសក៏ពេញចិត្តសាច់ពេញចិត្តសាច់ញាតិខាងស្រីខាងស្រីក៏ពេញចិត្តសាច់ញាតិខាងប្រុសនឹងមានន័យថាការហាក់គ្នាទូឆ្នាំគឺមានអត្ថន័យបែបហ្នឹងប៉ុន្តែបើសិនជាយើងយកទូខែរបស់ស្វាមីឧទាហរណ៍ស្វាមីកើតទូខែជូតភរិយាកើតទូខែឆ្លូវបើយើងប្រៀបធៀបខែនិងខែបែបហ្នឹងមានការហាក់គ្នាមានន័យថាស្វាមីនិងភរិយាពេលដែលមានការងារអីមួយឧទាហរណ៍ស្វាមីធ្វើការងារផ្សេងភរិយាធ្វើការងារផ្សេងប៉ុន្តែពេលដែលមានបញ្ហាចាក់ stress ណាមួយស្វាមីយកជជែកប្រឹក្សាជាមួយភរិយាពេញចិត្តការងាររបស់ស្វាមីមានន័យថាការផ្ដល់ជាយោបល់ក្នុងនាមភរិយានឹងពេញចិត្តការងាររបស់ស្វាមីហើយផ្ដល់យោបល់ទៅគ្នាទៅវិញទៅមកក្នុងផ្លូវមួយវិជ្ជមានក្នុងផ្លូវមួយដែលអាចកើតជាការអាចប្រើទៅមានអត្ថប្រយោជន៍ប៉ុន្តែចង់ដឹងថាយោបល់ដែលផ្ដល់ឲ្យមកនឹងការពេញចិត្តបែបហ្នឹងផ្ដល់ជាផលប្រយោជន៍ក្នុងកម្រិតណាឬក៏គ្រាន់តែពេញចិត្តប៉ុន្តែយោបល់ដែលផ្ដល់មកមិនល្អឬក៏យ៉ាងណាគឺយើងត្រូវមើលដាច់ខាតទៅលើធាតុដែលហាក់ប្រែធាតុអញ្ចឹងហាក់ប្រែធាតុទៅជាធាតុដីបើសិនជាអ្នកដែលត្រូវការធាតុដីឧទាហរណ៍ថាភរិយាត្រូវការធាតុដីមានន័យថាស្វាមីណែនាំការងារទៅភរិយាល្អប៉ុន្តែបើសិនជាស្វាមីមិនត្រូវការធាតុដីទេភរិយាស្រឡាញ់ការងារស្វាមីប៉ុន្តែពេលដែលណែនាំឬក៏ផ្ដល់ជាអនុសាសន៍ដល់ស្វាមីមានអារម្មណ៍ថា stress មានអារម្មណ៍ថាអនុវត្តទៅអត់ការជាការប៉ុន្តែបើសិនជាត្រូវការទាំងពីរនេះត្រូវការធាតុដីទាំងពីរនេះមានន័យថាគាត់មានការពេញចិត្តគ្នាហើយការផ្ដោះផ្ដងយោបល់គ្នាទៅវិញទៅមកនឹងសុទ្ធតែទទួលបានលទ្ធផលផ្លែផ្កាទាំងសងខាងអញ្ចឹងនឹងគឺជាលទ្ធផលនៅក្នុងការបង្ហាញអត្តន័យនៃគូហៈរបស់រាសីយើងម្នាក់ម្នាក់ស្របទៅតាមប្រដោះឆ្នាំស្របទៅតាមប្រឡោះខែប្រឡោះថ្ងៃនិងប្រឡោះម៉ោងអញ្ចឹងបន្តទៅទៀតខាលហាក់គ្នាជាមួយនឹងកុលសត្វខាលហាក់គ្នាជាមួយនឹងសត្វកុលប្រែធាតុទៅជាធាតុឈើអញ្ចឹងកន្លែងហ្នឹងចង់ឲ្យបងប្អូនណូតទុកបន្តិចខាលគឺជាធាតុឈើកុលគឺជាធាតុទឹកអញ្ចឹងពេលប្រែធាតុទៅជាធាតុឈើមានន័យថាឈើនេះគឺជាធាតុរបស់ខាលអញ្ចឹងអ្នកកុលនេះប្រែធាតុផ្លាស់ប្ដូរផ្នត់គំនិតឧបនិស្ស័យអត្តចរិតទៅតាមអ្នកដែលមានសត្វខាលនេះអញ្ចឹងឧទាហរណ៍បរិះដែលមានតួថ្ងៃអានេះខ្ញុំសូមប្រៀបធៀបថ្ងៃនឹងថ្ងៃមិនមែនឆ្នាំនឹងឆ្នាំទេបុរសដែលមានតួថ្ងៃរាសីខាងក្រោមខាលស្ត្រីមានតួថ្ងៃខាងក្រោមកុលពេលដែលប្រើប្រាស់ជីវិតអពីពិពីរួមគ្នាភរិយាកែប្រែឧបនិស្ស័យទៅតាមស្វាមីដោយសារតែលទ្ធផលនៃការប្រែធាតុគឺជាធាតុឈើធាតុឈើគឺជាធាតុរបស់សត្វខាលបើខាលនេះជាស្វាមីមានន័យថាភរិយាប្រែធាតុទៅតាមស្វាមីកែប្រែឧបនិស្ស័យតាមស្វាមីបើសិនជាខាលនេះគឺជាស្វាគឺជាភរិយាមានន័យថាស្វាមីកែប្រែឧបនិស្ស័យទៅតាមភរិយាអូខេអញ្ចឹងគូហៈបន្តមកទៀតគឺថោះហាក់គ្នាជាមួយនឹងចយើងសរសេរ note បន្តិចមកថោះគឺធាតុឈើចគឺធាតុដីអញ្ចឹងពេលដែលប្រែធាតុចេញទៅជាធាតុភ្លើងអញ្ចឹងថោះខ្លួនឯងជាធាតុឈើទេប៉ុន្តែពេលដែលទៅស្រឡាញ់ម្នាក់នេះប្រែទៅជាភ្លើងប្រែពីឈើទៅភ្លើងចជាធាតុដីពេលដែលស្រឡាញ់ម្នាក់នេះខ្លួនឯងជាដីតែប្រែទៅភ្លើងបាត់អញ្ចឹងមានន័យថាកាយប្រែឧបនិស្ស័យទាំងសងខាងអញ្ច
ឹងគូហៈបន្ទាប់មកនេះគឺរោងហៈគ្នាជាមួយនឹងរការោងយ៉ាងណូតតិចមករោងធាតដីរកាធាតមេះអញ្ចឹងពេលដែលហៈគ្នាពេលដែលរស់នៅជាមួយគ្នាពាក្យថាហៈហ្នឹងមានន័យថាម៉េចមានន័យថាការចាយពេលនៅជាមួយគ្នាឧទាហរណ៍24ម៉ោងយើងជួបគ្នាប៉ុន្មានម៉ោងឧទាហរណ៍24ម៉ោងផងយើងយើងជួបម្នាក់នឹងច្រើនជាងគេបំផុតមិនថាយើងទៅជួបផ្ទាល់មិនថាយើងជួបបែបអនឡាញឬក៏ប្រស័យតាក់ទងគ្នាតាមឆាតអាហ្នឹងក៏យើងចាយពេលវេលាជាមួយគាត់ដូចគ្នាដែរអញ្ចឹងបើសិនជាអ្នកដែលមានសត្វរោងក្នុងទូរស័យហើយអ្នកដែលមានសត្វរកានៅក្នុងទូរស័យប៉ុន្តែមិនមែនមានន័យថាម្នាក់ហ្នឹងឆ្នាំរោងខ្ញុំថ្ងៃរកាយកមកប្រៀបធៀបគ្នាហាក់គ្នាអញ្ចឹងអត់ទេណាបើយើងយកឆ្នាំត្រូវប្រៀបធៀបមួយឆ្នាំខែជាមួយខែថ្ងៃជាមួយថ្ងៃម៉ោងជាមួយម៉ោងអញ្ចឹងឧទាហរណ៍ថាខ្ញុំកើតម៉ោងរោងអ្នកដែលខ្ញុំរាប់អានគឺកើតម៉ោងរកាអញ្ចឹងមានន័យថាតួម៉ោងខ្ញុំហាក់គ្នាតួម៉ោងគឺសម្ដៅបុគ្គលិកបរិវារអញ្ចឹងបើតួម៉ោងហាក់គ្នារកានេះគឺជាធិតមេះអញ្ចឹងពេលដែលហាក់ទៅប្រែធិតចេញទៅជាធិតមេះអញ្ចឹងម្នាក់នេះរោងទេប៉ុន្តែរោងនឹងដីពេលដែលឆ្លាញ់ម្នាក់នេះប្រែពីដីទៅជាមេះម្នាក់នេះរកាធិតមេះឆ្លាញ់ម្នាក់នេះប្រែទៅមេះដដែលអញ្ចឹងបើសិនជាខ្ញុំកើតម៉ោងរោងម្នាក់ទៀតដែលខ្ញុំរាប់អានម៉ោងរកាអញ្ចឹងម៉ោងគឺតួបុគ្គលិកបរិវារឧទាហរណ៍មានបញ្ហាបុគ្គលិកបរិវារណាមួយកើតឡើងខ្ញុំទៅប្រឹក្សាយោបល់ជាមួយនឹងអ្នកដែលកើតម៉ោងរកាគឺម៉ោងរកានេះនឹងណែនាំឲ្យគួរធ្វើបែបម៉េចបែបម៉េចហើយខ្ញុំនឹងធ្វើតាមអ្នកម៉ោងរកានេះដោយសារតែខ្ញុំដីទេពេលដែលហាក់ជាមួយគាត់ខ្ញុំប្រែធាតធាតមាសដែលជាធាតរបស់គាត់ហើយបើសិនជាខ្ញុំត្រូវការធាតមាសមានន័យថាការត្រងត្រាប់ការអនុវត្តតាមការផ្ដល់យោបល់ផុសម្នាក់នេះគឺទទួលបានលទ្ធផលល្អចឹងបន្តទៅទៀតគឺភ្លើងមសាញ់ជាគូក្រងរបស់វោកអញ្ចឹងមសាញ់គឺជាធាតភ្លើងវោកគឺជាធាតមេះអញ្ចឹងពេលដែលហាក់ប្រែធាតទៅជាធាតទឹកអញ្ចឹងផ្លាស់ប្ដូរធាតទាំងសងខាងផ្លាស់ប្ដូរឧបនិស័យទាំងសងខាងអញ្ចឹងអាហ្នឹងដូចពីស្លាយមុនៗដែរផ្លាស់ប្ដូរអត្តចរិតទាំងសងខាងចឹងសម្រាប់រូបមន្តបន្ទាប់មកនេះគឺអ្នកដែលកើតមិនថាឆ្នាំមមីឥឡូវឧទាហរណ៍ថាតួឆ្នាំមមីហាក់គ្នាជាមួយអ្នកដែលកើតតួឆ្នាំមមេមមីគឺជាធាតភ្លើងមមេគឺជាធាតដីអញ្ចឹងពេលដែលហាក់គ្នាមានន័យថាប្រែទៅជាធាតភ្លើងអញ្ចឹងខ្លួនប្រពេនេះស្រឡាញ់ម្នាក់នេះជាធាតដីខ្លួនឯងជាធាតដីប្រែទៅជាធាតភ្លើងមមីស្រឡាញ់ម្នាក់នេះមមីជាភ្លើងនៅរក្សាធាតភ្លើងរបស់ខ្លួនដដែលអញ្ចឹងមានន័យថាម៉េចមានន័យថាបើបុរសមានតួថ្ងៃរាសីខាងក្រោមឧទាហរណ៍ថាតួថ្ងៃរាសីខាងក្រោមមមីស្ត្រីមានតួថ្ងៃខាងក្រោមមមេពេលដែលប្រាស្រ័យជីវិតអភិភិយរួមគ្នាភរិយាកែប្រែឧបនិស័យទៅតាមស្វាមីអញ្ចឹងมันខុសពីគ្នារាសីខាងលើដែរបើសិនជារាសីខាងលើមានហៈមានឆុងរាសីខាងក្រោមក៏មានហៈមានឆុងដូចគ្នាដែរអញ្ចឹងមកទល់នឹងពេលនេះខ្ញុំនឹងបកស្រាយលម្អិតអំពីការឆុងរិស័យខាងក្រោមអញ្ចឹងការឆុងរិស័យខាងក្រោមបើសិនជាយើងចង់ដឹងថាយើងឆុងជាមួយអ្វីទី1បើយើងចង់ដឹងថាយើងឆុងជាមួយអ្វីទី1យើងត្រូវដឹងថាតើយើងកើតឆ្នាំអ្វីបើសិនជាយើងកើតឆ្នាំជូតមានន័យថាយើងឆុងគ្នាជាមួយឆ្នាំមមីអញ្ចឹងបើសិនជាយើងកើតឆ្នាំជូតឆុងគ្នាជាមួយឆ្នាំមមីយើងត្រូវប្រៀបធៀបដូចគ្នាដែរប្រៀបធៀបឆ្នាំនឹងឆ្នាំខែនឹងខែថ្ងៃនឹងថ្ងៃម៉ោងនឹងម៉ោងបើយើងកើតថ្ងៃជូតម្នាក់
ផ្សេងទៀតកើតឆ្នាំមមីមិនអាចប្រៀបធៀបគ្នាបានថាឆុងគ្នាបានទេពីព្រោះយើងយកតួថ្ងៃរបស់យើងតើប្រៀបធៀបមួយតួឆ្នាំរបស់គេអត់បានទេបើសិនជាយើងយកតួថ្ងៃរបស់យើងដែលជាថ្ងៃជូតយើងត្រូវយកតួថ្ងៃរបស់ម្នាក់ទៀតថាតើជាថ្ងៃអ្វីបានយើងអាចប្រៀបធៀបថាយើងឆុងថ្ងៃជាមួយគ្នាដែរឬក៏យ៉ាងណាអញ្ចឹងជូតឆុងជូតឆុងជាមួយមមីឆ្លូវឆុងគ្នាជាមួយម៉ាម៉េខាលឆុងគ្នាជាមួយវោកថោះឆុងគ្នាជាមួយរកាដើម្បីដឹងថាមួយណាឆុងគ្នាជាមួយមួយណាយើងមើលតាមរូបភាពក៏បានដែររូបភាពដែលទល់មុខគ្នានេះមានន័យថាឆុងគ្នាអញ្ចឹងជូតឆុងគ្នាជាមួយមមីកលឆុងគ្នាជាមួយពោះរងឆុងគ្នាជាមួយចយើងមើលរូបផ្ទុយគ្នាទល់មុខគ្នាថោះឆុងគ្នាជាមួយរកាខាលឆុងគ្នាជាមួយវោកឆ្លូវឆុងគ្នាជាមួយម៉ាម៉ែអញ្ចឹងមានន័យថាកន្លែងនេះខ្ញុំចង់បញ្ជាក់អញ្ចឹងសម្រាប់អ្នកដែលមានតួឆ្នាំឆុងគ្នាមិនមែនមានន័យថាគាត់មិនអាចចូលគ្នាជាគូសកលបានទេពីព្រោះថាក្នុងការប្រើប្រាស់ជីវិតអពិពពីរួមគ្នាអ្វីដែលសំខាន់បំផុតគឺតួថ្ងៃនិងតួខែពីព្រោះថាការឆុងតួឆ្នាំគឺគ្រាន់តែពាក់ព័ន្ធជាមួយនឹងការឆុងសាច់ញាតិចាស់ទុំអញ្ចឹងមានន័យថាអត់ពាក់ព័ន្ធជាមួយនឹងជីវិតអពិពពីផងយើងទេការដែលចាយជីវិតអពិពពីរួមគ្នាគឺសំខាន់បំផុតគឺតួថ្ងៃហាមឆុងគ្នាពីព្រោះថាតួថ្ងៃគឺជាតួការគិតគឺជាតួមួយទៀតពាក់ព័ន្ធជាមួយនឹងសម្ព័ន្ធភាពហានីមូនបើសិនជាតួថ្ងៃឆុងគ្នាហើយមានន័យថាទាំងការគិតមានន័យថាការគិតផងគាត់អត់បានរួមផ្លូវគ្នាទេអាចនឹងក្បត់គ្នាហើយសម្ព័ន្ធភាពហានីមូនផងគាត់ក៏មិនចោះសំឡងគ្នាដែរអញ្ចឹងនេះគឺជាចំណុចបន្ថែមថ្មីមួយផ្សេងទៀតក្នុងការពន្យល់ដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដើម្បីជ្រើសរើសដៃគូសហការមុខជំនួយឲ្យបានល្អអញ្ចឹងដើម្បីជ្រើសដៃគូសហការមុខជំនួយអ្វីដែលយើង take care ខ្លាំងជាងគេដំបូងបំផុតគឺតួខែដោយសារតែតួខែគឺតំណាងឲ្យការប្រកបអាជីវកម្មរបស់យើងការរកស៊ីរបស់យើងការបង្កើតមុខជំនួយរបស់យើងអញ្ចឹងចង់ដឹងថាដៃគូពីហ៊ុនរបស់យើងរកស៊ីជាមួយយើងត្រូវដែរឬក៏យ៉ាងណាមានកំណត់ផ្ទុយគ្នាឬអត់គឺយើងមើលទៅលើតួខែអញ្ចឹងបើសម្រាប់ករណីរិស័យនេះផ្ទាល់បុគ្គលទី1នេះតួខែគាត់ខាងលើគឺឈើបូកបុគ្គលទី2នេះតួខែខាងលើផកគាត់គឺដីដកអញ្ចឹងមានន័យថាឈើបូកជាគូប្រេងរបស់ដីដកឈើបូកហាក់គ្នាជាមួយដីដកអញ្ចឹងតួខែខាងលើហាក់គ្នាតួខែខាងក្រោមបុគ្គលទី1នេះដីរងបុគ្គលទី2នេះគឺរកាអញ្ចឹងមានន័យថារងហាក់គ្នាជាមួយរកាអញ្ចឹងមានន័យថាការប្រកបរបររកគ្នាការគិតក្នុងការប្រកបអាជីវកម្មរួមគ្នាផកគាត់គឺមានការស្រស់ស្រួលគ្នាប៉ុន្តែដើម្បីឲ្យលម្អិតច្បាស់ជាងនឹងទៀតយើងត្រូវដឹងថាពេលដែលហាក់ហើយប្រែធាតទៅជាអ្វីធាតដែលប្រែរួចនឹងគឺជាធាតដែលយើងត្រូវការដែរឬក៏យ៉ាងណាហើយមួយទៀតក្រៅតែអំពីការលម្អិតពិនិត្យទៅលើតួខែអ្វីដែលខ្ញុំចង់ឲ្យពិនិត្យច្បាស់មួយទៀតគឺតួថ្ងៃតួថ្ងៃរាសីខាងក្រោមតួថ្ងៃរាសីខាងក្រោមហាមឆុងគ្នាដាច់ខាតពីព្រោះតួថ្ងៃរាសីខាងក្រោមសម្រាប់រាសីបុគ្គលទី2នេះតួថ្ងៃរាសីខាងក្រោមផកគាត់គឺរងបុគ្គលទី1នេះគឺមមីធម្មតាអត់ឆុងគ្នាទេក៏មិនហាក់ដែរប៉ុន្តែការដែលឆុងគ្នាក៏ជាចំណុចមួយគួរឲ្យព្រួយបារម្ភផងដែរតួថ្ងៃរាសីខាងក្រោមគឺជាតួការគិតផុសគេគឺជាតួថាគេនឹងក្បត់យើងឬក៏ស្មោះត្រង់ជាមួយយើងគឺយើងមើលទៅលើតួថ្ងៃខាងក្រោមទោះបីតួខែលើក្រោមហាក់គ្នាទៅវិញទៅមក
មានន័យថាការប្រកបរបររួមគ្នាចោះសម្រងគ្នាប៉ុន្តែការគិតផុសគេបើសិនជាទួថ្ងៃខាងក្រោយមិឆុងគ្នាក៏មិនល្អដែរមានន័យថាធ្វើការល្អមែនធ្វើការរួមគ្នាល្អមែនរីកចម្រើនលឿនប៉ុន្តែការគិតផុសគេគឺគេក្បត់យើងបាត់ទៅហើយអញ្ចឹងដល់ពេលវេលាណាមួយដល់ដំណាក់កាលណាមួយគឺគេនឹងបញ្ចេញថាគេក្បត់យើងបើសិនជាទួថ្ងៃខាងក្រោមឆុងគ្នាអញ្ចឹងការរើសគូសកការរើសគូសកបើសិនជាយើងចង់ឲ្យលំអិតគឺយើងទី1យើងមើលទៅលើទួថ្ងៃខាងលើហើយនឹងទួថ្ងៃខាងក្រោមអញ្ចឹងទួថ្ងៃខាងលើសម្រាប់នេះភរិយាភ្លើងយ៉ាងទួថ្ងៃខាងលើនេះសម្រាប់រាសីស្វាមីមេយិនអញ្ចឹងភ្លើងយ៉ាងហាក់គ្នាជាមួយនឹងមេយិនហាក់គ្នាមានន័យថាស្រឡាញ់គ្នាពេញចិត្តគ្នារាសីខាងក្រោមរបស់ភរិយាគឺមមីរាសីខាងក្រោមរបស់ស្វាមីគឺមមែមមីហាក់មមែការដែលហាក់គ្នាទាំងលើទាំងក្រោមបែបនេះមានន័យថាឃើញភ្លាមស្រឡាញ់ផ្លែតនិយាយមួយគ្នាបានតែមួយផ្លែតមានអារម្មណ៍ថាពេញចិត្តមានអារម្មណ៍ថាមាននិស័យពីព្រោះថាការហាក់គ្នាទាំងលើទាំងក្រោមបែបនេះពេញចិត្តគ្នាដែលបើនិយាយឲ្យស្រួលស្ដាប់បើនិយាយអំពីសម្ព័ន្ធភាពគ្រួសារវិញមានន័យថាសឹងតែស្វាមីចុះទៅខេតមិនទាន់បានមួយថ្ងៃផងភរិយាcall ទៅសាកសួរសុខទុក្ខមានន័យថាគាត់នឹកគ្នាបែកគ្នាអត់បានណាពីព្រោះថាហាក់ទាំងលើហាក់ទាំងក្រោមបែបនេះគឺមានអត្តពលខ្លាំងណាมันអាចមានណាបំបែកក្តីស្រឡាញ់ផងគាត់បានទេហើយមួយទៀតការដែលប្រើប្រាស់ជីវិតអពិភិរមគ្នាជាទូទៅពេលដែលខាងស្វាមីគាត់មានការងារណាមួយឬក៏ភរិយាគាត់មានការងារណាមួយតែងតែត្រូវការការប្រឹក្សាការផ្ដល់យោបល់ឲ្យគ្នាឲ្យត្រូវទេអញ្ចឹងក្រៅតែពីមើលអំពីតួ DT តួថ្ងៃរសៃខាងលើឬក៏តួថ្ងៃរសៃខាងក្រោមបើសិនជាអាចមួយទៀតគឺពិនិត្យទៅលើតួខែរបស់ភរិយានិងតួខែរបស់ស្វាមីតើឆុងគ្នាឬក៏ហាក់គ្នាបើឆុងគ្នាមានន័យថាមិនណែនាំឲ្យស្វាមីរកស៊ីជាមួយនឹងភរិយាទេអាចធ្វើការបែកគ្នាធ្វើការបែកគ្នាហើយបើសិនជាហាក់គ្នានឹងល្អមែនតែនដោយសារតែពិបាកណាស់រកជីវិតដៃគូដែលហាក់គ្នាទាំងតួខែទាំងតួថ្ងៃបែបនេះអញ្ចឹងប៉ុន្តែក្នុងការជ្រើសរើសគូអពិពាហ៍អាចរាប់ចាត់ទុកថាមិនមែនជារឿងងាយស្រួលដោយសារតែយើងមិនងាយចេះតែសុំថ្ងៃខែឆ្នាំកំណត់គេដើម្បីមកមើលទេត្រូវទេអញ្ចឹងជារឿងពិបាកមួយដែរបាទ